សូមអ្នកក៏មិនដោយឲ្យមនុស្សស្រីដែលរស់នៅក្នុងសភាពមានអ្នកក៏បានអត់អ្នកក៏បាននេះវាបង្ហាញថាស្នេហានោះវាឈានទៅដល់ជំហានដែលចិត្តនឹងប្រេះបែកទៅហើយធៀបរបស់មនុស្សស្រីតែងតែត្រូវការយកចិត្តទុកដាក់ការថែរក្សាការស្រឡាញ់ការថ្នាក់ថ្នមប្រកបណាស់នាងមិនចង់ធ្វើជានារីរឹងមាំដោយដែលអ្នកឃើញឥឡូវនោះទេតែប្រហែលជាអ្វីដែលនាងបានហែលឆ្លងការខកចិត្តខកបំណងចំពោះអ្នកធ្វើឲ្យនាងប្រែក្លាយទៅជាមនុស្សស្ងៀមស្ងាត់កន្លងមកនាងប្រហែលជាធ្លាប់បានទៀមទាធ្លាប់ឆ្លោះប្រកែកធ្លាប់ប្រច័ណ្ឌធ្លាប់ធ្វើរឿងជាច្រើនដែលនាងគ្រាន់តែចង់បង្ហាញថានាងស្រឡាញ់អ្នកតែប៉ុណ្ណោះតែរូបភាពទាំងនោះកែវភ្នែកអ្នកមើលមកនាងទៅជារូបភាពផ្សេងទៅជារឿងដែលគួរឲ្យធុញទ្រាន់សម្រាប់អ្នកមកដល់ពេលនេះនាងបានជ្រើសរើសភាពស្ងៀមស្ងាត់មិនសួរមិនជជែកឬគល់ដោយសារដឹងថាវាលែងមានតម្លៃអ្វីទាំងអស់សម្រាប់ទំនាក់ទំនងដែលចិត្តនឹងប្រេះបែកមួយនេះបើទំនាក់ទំនងរបស់អ្នកមិនទាន់ឈានដល់ចំណុចនេះអ្នកនៅមានពេលក្នុងការថែរក្សានាងនិងផ្ដល់ក្តីស្រឡាញ់ដល់នាងវាមិនទាន់ហួសពេលនោះទេសូមចងចាំគ្រប់មនុស្សស្រីនាងមិនចង់ធ្វើជានារីរឹងមាំទេតែដោយសារតែនាងគ្មានជំរើសណាក្រៅពីភាពរឹងមាំដើម្បីបន្តជីវិតទៅមុខ